ទៅយកទៅយកទៅមេរៀននឹងទៅប្រគល់ម្ចាស់ធ្វើគិតគូសាដើមឡើងវិញថាតើឃើញលទ្ធផលនឹងអញ្ចឹងដែរទេកណាប្រគល់ម្ចាស់វឹកហាត់យ៉ាងនឹងវាជាឧបនិស្ស័យទម្លាប់នៅក្នុងសន្តានរបស់ប្រគល់ម្ចាស់នៅក្នុងព្រះធម៌បាទដូចជាព្រះអង្គលោកទ្រង់សម្ដែងនៅក្នុងជាដក1ព្រះអង្គលោកសម្ដែងអំពីសមុទ្រនោះទេណាសមុទ្រតជាដកនឹងចង់និយាយលើកអំពីរឿងថាអជាស្រ័យដែលយ៉ាងណាដោយអំណាចនៃកិលេសដល់តែវាកើតឡើងនៅក្នុងសន្តានទៅវាដកដាមជាប់ទម្លាប់នឹងឯងរហូតព្រះអង្គលោកទ្រង់សម្ដែងថាអញ្ចេះថាកាលនោះទេណាអបបនន្តនេះឯងបាទអបនន្តនឹងណាទេណាច្រើនតែនៅក្នុងគម្ពីរភិក្ខុណីបាទវិន័យក្នុងគម្ពីរភិក្ខុណីច្រើននិយាយឈ្មោះព្រះអង្គនឹងណាអបនន្តនឹងបរិលោកឆាន់ច្រើនណាបាទច្រើនហើយលមោបទៀតដែរត្រូវការមិនចេះឆ្អែតទេដល់អង្កលនឹងមួយណាទេណាកាលពេលនឹងមួយមុនចូលប្រសាហ្នឹងមុនចូលប្រសាហ្នឹងលោកទៅកាន់ជនបទដែរកាន់ជនបទលោកបានឧទាហរណ៍មកថាដោយបានឈើច្រត់មួយក៏លោកផ្ញើនឹងពិហារនេះលោកទុកនៅក្នុងពិហារវត្តនេះអញ្ចឹងទៅអសម្ពុតនេះបានសម្ពុតមកផ្ទៀងនេះផ្ញើទុកដាក់នឹងវត្តនោះទៅអត់ដាក់ជាមួយវត្តគ្នាទេវត្តដូចគ្នាអត់ដាក់ទេដាក់វត្តនេះមួយបានរបស់នោះដាក់វត្តនេះមួយរបស់នោះបានវត្តនោះមួយដល់ទៅដល់ពេលជន្តបត្តិកន្លែងណាមួយនោះបាទពុបាសកអបាសិកាឃើញគេប្រគេននៅរបស់បរិខាបណិតតែម្ដងដូច្នេះទៅហ่ะទៅនិយាយពីរឿងអរិយវង្សកថាដល់ភិក្ខុនឹងថាយើងគួរតែប្រើប្រាស់នៅសម្ពុតបាំងស្គូលអីយ៉ាងនេះយ៉ាងនោះបាទឲ្យប្រើតែបាទណាដីដីបាទបាទដីដីហើយតែតែបរិខាណាបណិតលោកប្រមូលដាក់អាទេសបាទរបស់ណាល្អល្អដូចបាទអីដូចជាទីសំចិត្តរបស់លោកប្រមូលដាក់អាទេសក៏ប៉ុន្តែពលគាថាឲ្យគេថាគួរតែយើងបាទរាប់អានសមាទាននៅរបស់ដែលជាបាំងស្គូលរបស់ដែលជាបាទដូចជាសម្ពុតជ័យវរដែលគេចោលអីអីយ៉ាងនឹងអាបណិតកុំប្រើប្រាស់នាំតែជាប់ជំពាក់លោភៈទុកឲ្យអាត្មានឹងគិតក្នុងចិត្តអញ្ចឹងទេណាមែនបាទដល់តែចិត្តចូលវាសាហើយប្រមូលមកមកតេះពេញមកតេះបាទបោអតេះយកពីវត្តនេះយកពីវត្តនោះដាក់មកពេញអតេះយកទៅមកវត្តចេតពុននឹងឯងណាមកនឹងឯងបានជាភិក្ខុទាំងឡាយលោកឃើញលោកបាទលោកតិទៀនយើងនាំគ្នានិយាយថាអូយឧបនន្តៈនឹងឯងទៅពោលនៅអរិយវង្សកថាឲ្យភិក្ខុទាំងឡាយនឹងឯងមានប្រាថ្នាតិចក៏ប៉ុន្តែខ្លួនឯងមិនតិចអីណាពំមូលពេញអតេះបាទដល់អញ្ចឹងទៅបាទព្រះសម្មាសម្ពុទ្ធលោកឃើញអញ្ចឹងគឺថាភិក្ខុទាំងឡាយអ្នកឯងសន្តានាគ្នារឿងអីបានភិក្ខុប្រាប់រឿងរ៉ាវអញ្ចឹងទៅណាប្រាប់ទៅបានលោកថាមិនសំគួសោះឧបនន្តៈធ្វើអកប្បកិរិយាយ៉ាងនឹងវាសំតើគួរថាយើងនឹងឯងប្រាថ្នាតិចជាមុនសិនទើបយើងទៅពោលនៅអរិយវង្សកថាដល់ភិក្ខុទាំងឡាយដើម្បីជាអ្នកប្រាថ្នាតិចនេះអតិថាឲ្យតែគេខ្លួនឯងប្រមូលតែម្ដងបាទបានជាព្រះសម្មាសម្ពុទ្ធលោកលើក
មែនតែលើនឹងទេនោះពីមុននោះហួងហែងតាំងពីទឹកសមុទ្រឡើងទៅបាទនោះឃើញទេមែនអាទឹកសមុទ្រដែលអត់ចេះអស់ហ្នឹងណាហួងហែងមកថាទឹកហ្នឹងថាទឹកជារបស់ខ្លួនបាទហើនឹងឯងបាទកាលនោះទេណាហើនៅលើទឹកសមុទ្រនឹងឯងហាមណែហាមសត្វដតីដតីណែនេះឯងណាប្រើប្រាស់បន្តិចបន្តួចលមួលលមួមទៅហើយណាថាជួយថែរក្សាគ្នាប្រយ័ត្នអស់ទឹកសមុទ្រនោះនឹងកើតជាសត្វក្អែកទេណាហួងហែងប្រាប់ត្រីមកកទាំងឡាយនៅក្នុងទឹកនឹងឯងត្រូវមើលនៅក្នុងទឹកសមុទ្រនឹងត្រូវមើលត្រឹមត្រូវហួងហែងប្រើសំចៃប្រយ័ត្នអស់ទឹកហ្នឹងនឹងឃើញទេខ្ញុំបកអណាខ្ញុំបានចង់លើកសម្ដានទៅឧបនិស្ស័យដែលវាដកនៅក្នុងសម្ដានមានការប្រកាន់ហួងហែងនៅលើអវ័យអវ័យដែលថាវាមិនចេះឆ្អែតនៅសេចក្តីប្រាថ្នារបស់ខ្លួនយ៉ាងណាយ៉ាងណាវាដករហូតដល់សូមមកដល់សូមតែមកដល់មានជាតិកំណត់នៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធហើយក៏វានៅដកតែរឿងហួងហែងលោភហាមមិនចេះចប់យ៉ាងនឹងឯងណាទៀតណាដូច្នេះសង្ខារធម៌នឹងឯងសំគួរឲ្យរង្គាសតែម្ដងចឹងបានជាយើងទាំងអស់គ្នាស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធទៅយើងទាំងអស់គ្នាសំគួរតែទូលមានចិត្តអប់រំចិត្តណាទៀតណាដើម្បីឲ្យចិត្តទន់ដើម្បីឲ្យចិត្តនឹងស្មើនេះបានទៅថាយើងនឹងឯងតាំងស្ងប់នៅក្នុងសម្ដានរបស់យើងណាទៀតណាកាលណាយើងទូលមានល្អហើយស្អាតហើយផូរផង់ហើយថាដោយសិសំពុតសអញ្ចឹងឯងដោយសំពុតសយ៉ាងម៉េចឥឡូវសំពុតនឹងសចង់បានខ្មៅដាក់ខ្មៅមកខ្មៅទេខ្មៅហើយណាទៀតណាសពួតយើងសបើចង់បានទេចង់បានពើក្រហមវិញដាក់ពើក្រហមមកក្រហមទេក្រហមចុះបើសិនជាសពួតយើងវាប្រឡាក់ខ្មៅហើយចង់បានក្រហមជាលក់ក្រហមចេញក្រហមដែរវាអត់ទេណាទៀតណាដូចឆេះបានជារឿងដែលធំដុំជាងគេនោះសំខាន់ជាងគេគឺត្រូវទូលមានចិត្តយើងឯងឲ្យស្អាតឲ្យល្អណាទៀតណាគួរដល់ការជ្រលក់នៃអាវាតរបស់ព្រះអង្គគឺព្រះសត្តធម្មប៉ុណ្ណឹងសូមអនុមោទនា នេះគឺកាសែតលេខ181លើកទី119បាទឥឡូវយើងសិក្សារំកិលទៅមុខបន្តិចម្ដងបន្តិចម្ដងហើយនៅក្នុងមិសកនីរបស់ចេតសិកទាំងឡាយដែលព្រះអង្គទ្រង់ចម្រោះបញ្ចូលដោយសម្បយោគនេះនិងសង្កហនេះដើម្បីឲ្យឃើញថាតើចេតសិកនិមួយនិមួយតើអាចមានចេតសិកណាខ្លះដែលអាចប្រកបជាមួយបានដូច្នេះយើងឃើញជាហូរហែមកជាលំដាប់នៅចេតសិកចាប់តាំងអំពីអញ្ញសមានាចេតសិក
ចូលដល់អកុសលចេតសិកឃើញប្រភេទនៃចេតសិកនេះមួយនេះមួយមានចេតសិកជាច្រើនអាចរួមប្រកបជាមួយតាមសំគួរនៃលក្ខណៈរបស់ចេតសិកជាអកុសលឬក៏ជាសោភណៈឬក៏ជាអញ្ញសមាណាចេតសិកឥឡូវនេះយើងបានឃើញអំពីអកុសលចេតសិកដោយសព្វគ្រប់ហើយហើយនឹងបន្តចូលទៅមិស្សកនីរបស់សោភណៈចេតសិក25ទៀតណាទៀតណានេះជាការបញ្ចប់នៅមិស្សកនីក៏ប៉ុន្តែខ្ញុំប្រកករណាខ្ញុំបាទបាទតែងតែពោលតែងតែអធិប្បាយនិងបង្ហាញនៅអត្តនីអវាទរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយដែលព្រះអង្គទ្រង់សម្ដែងធម៌អ្វីណាដែលនៅក្នុងព្រះអភិធម្មទាំងអស់នេះគឺព្រះអង្គមានព្រះបំណងបង្ហាញដល់ព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ថាទាំងអស់នោះគឺត្រឹមតែជាសភាវៈចេតសិកតែប៉ុណ្ណោះឯងមិនមែនជាព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ទេណាទីណាដូច្នេះតើតែមានបញ្ញាឋានៈបដិបត្តិវឹកហាត់សង្កេតពិសោធន៍ក្នុងជីវិតប្រចាំថ្ងៃទៀតអាស្រ័យដោយមានការផ្ទៀងផ្ទាត់ទៅនឹងព្រះបរិយត្តិធម៌នោះទៅព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់នឹងបានប្រជាឃើញនៅអវាទរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងទាំងអម្បាលមានឃើញដោយបញ្ញាពិតពិតជាសភាវៈជាសច្ចធម៌ក្នុងជីវិតប្រចាំថ្ងៃណាទីណាបាទអញ្ចឹងនិមន្តយុសិភើមកអញ្ជើញយុសិភើមកយើងបន្តនៅមេរៀនតទៅទៀតបាទបាទឥឡូវសរសេរក្ហមដាក់ចំកណ្ដាលទំព័រសរសេរក្ហមបាទដាក់ចំកណ្ដាលទំព័រសោភណចេតសិកសោភណចេតសិកបាទហើយចុះបន្តចុះបន្តទៀតណាចុះបន្តទៀងគំនូស1សរសេរក្រហមទៀងគំនូស1សរសេរក្រហមសោភណៈសោភណៈសាធារណៈចេតសិក19សោភណៈសាធារណៈចេតសិក19មានចេតសិកប្រកបមានចេតសិកប្រកបមានចេតសិកប្រកបក្នុងមួយដួងមួយដួង37គឺ37គឺបាទដកឃ្លាបន្តិចតើ
អញ្ញសមាណាចេតសិកអញ្ញសមាណាចេតសិក13ដកឃ្លានតិចទៅសោភណៈចេតសិកសោភណៈចេតសិក24សោភណៈចេតសិក24បើវងក្រចកវាខ្លួនឯងវាខ្លួនឯងបិទវងក្រចកវិញខណ្ឌសោភណៈចេតសិកសោភណៈសាធារណៈចេតសិក19មានចេតសិកប្រកបក្នុងមួយដួងមួយដួង37គឺអញ្ញសមាណាចេតសិក13សោភណៈចេតសិក24វាខ្លួនឯងត្រឹមត្រូវទេទីណាបាទខ្ញុំពន្យល់បាទឥឡូវយើងឃើញមិសកៈនៅក្នុងអញ្ញសមាណាចេតសិកយើងឃើញវិសកៈនៃនៅក្នុងអកុសលចេតសិកឥឡូវមកដល់សោភណៈចេតសិកហើយចំពោះសោភណៈចេតសិកព្រះអង្គទ្រង់ចំណែកបាទជាក្រុមដោយសោភណៈសាធារណៈចេតសិក15 4និង1ចំណែកទៅរួចហើយក៏វិរតិចេតសិក3នឹងឯងមួយចំណែកទៀតទៅណាទៀតណាអបបមញ្ញា2ដួងនឹងឯងក៏ជាមួយចំណែកទៅហើយនឹងបញ្ញានឹងឯងមួយចំណែកទៀតលោកបែងចែកជា4នៃស្អាតបានទេទៀតណា4ក្រុមបាទហើយចំពោះឥឡូវនឹងនៅក្នុងសោភណៈសាធារណៈចេតសិក1919នឹងយើងដឹងហើយមិនទេទេណាបាទនៅក្នុងនោះមានសទ្ធាមានសតិមានហិរិមានអត្តបៈអលោភៈអតោសៈតត្រមច្ឆតតាយុគលៈធោ12មិនទាំងទេទេណាបាទបន្តបន្តមកបានមានវិរតិបាទមានអបមញ្ញានិងបញ្ញាតទៅទៀតនឹងទេណាក៏ប៉ុន្តែនៅក្នុងសោភណៈសាធារណៈចេតសិកគឺមានត្រឹមតែ15 4ទេណាទៀតណាយើងឲ្យដឹងណាទៀតណាយើងរៀនអភិធម្មឲ្យលឺតសោថាសោភណៈសាធារណៈចេតសិកមាន19អញ្ចឹងយើងនឹកថា19ហ្នឹងស្អីខ្លះបាទណាទៀតណាមានសទ្ធារហូតទៅដល់បាទរហូតទៅដល់ចិត្តុចុកតាណោះមាននេះទៀតណាបាទឲ្យដឹងអញ្ចឹងទាំងអស់មាន19ឥឡូវលោកបង្ហាញលោកបង្ហាញថាចេតសិកក្នុង19ហ្នឹងមួយដួងមួយដួងហ្នឹងមានចេតសិកនឹងឯងរួមប្រកបរួមនឹងឯងមានរហូតទៅដល់30ប្រមាណទេណាបាទ37លោកថាវាខ្លួនឯងបាទអញ្ចឹងបានជាយើងត្រូវគិតបាទគិតដូចតែពីមុនអញ្ចឹងទេណាយើងត្រូវគិតដូចពីមុនថាតើចេតសិកដូចជាសទ្ធាជាដើមនឹងឯង
ដូចជាសភាវៈសទ្ធាជាដើមដែលជាសោភណៈសាធារណៈចេតសិកមែនទេទីណាបាទតើកើតនៅក្នុងចិត្តប្រមាណដូចដែរឃើញទេមែនទេទីណាជាងរួចទៅឃើញបានកើតក្នុងចិត្តប្រមាណដូចដែរចិត្តនឹងបាទ59ដួងដែលជាចិត្តជាសោភណៈមែនទេទីណាហើយបានយើងទាញចេញអំពីចិត្តសោភណៈនឹងឯងណាបាទទាំងមហាកុសលទាំងមហាវិបាកទាំងមហាកិរិយាទាំងរូបាវចរៈទាំងអរូបាវចរៈតទៅទៀតណាទីណានឹងចិត្តទាំងអស់នឹងបាទចិត្តទាំងអស់នឹងទាំងសទ្ធទាំងទាំងលោកកតរៈចិត្តនឹងទៅទៀតផងទាំងអស់59ដួងនោះមានចេតសិកប្រកបប្រមាណដែរចិត្តទាំងអស់នឹងបាទ38ណាទីណាបាទពីព្រោះអីពីព្រោះចិត្តនឹងជាចិត្តសោភណៈមិនចឹងទេបើចិត្តនឹងជាចិត្តសោភណៈទេអញ្ញសមាណាចេតសិកអាចមានប្រកបជាមួយទេមានបាទមែនទេទាំងសព្វចិត្តសាធារណៈចេតសិក7ដួងនិងទាំងបកិណកចេតសិកមែនទេមានដកដួងណាមួយទេបាទអត់ទេបាទតាមអាស្រ័យនៃបាទសោភណៈចិត្តនោះជាបាទបើជាសោមនស្សទៅក៏មានបៃតិបើសិនជាពុពេខាអត់មានបៃតិចឹងណាទីណាក៏ប៉ុន្តែសរុបក្នុងសោភណៈចិត្តទាំង59ដួងនោះដែលមានមហាកុសលជាដើមគឺមានចេតសិកប្រកបដែលជាអញ្ញសមាណាចេតសិកត្រូវមានទាំង13ដួងយល់បានទេទីណាយល់បានទេបាទហោចំពោះសោភណៈចិត្តនឹងឯងវាត្រូវតែមានចេតសិកដែលជាសោភណៈមិនចឹងទេទីណាបាទមានអកុសលចេតសិកប្រកបបានទេអត់បានទេមានតែសោភណៈចេតសិកហើយសោភណៈចេតសិកទាំងអស់មានប៉ុន្មាន25ដួងបាទអញ្ចឹងអញ្ញសមាណាចេតសិក13និងសោភណៈចេតសិក25អញ្ចឹងទាំងអស់មានប៉ុន្មានទេណាបាទ38ដួងហ្នឹងប៉ុណ្ណឹងបាទប៉ុណ្ណឹង38ដួងនៃចេតសិកហ្នឹងបាទគឺជាចេតសិកដែលប្រកបជាមួយនឹងសោភណៈចិត្តទាំង59ដួងតាមទីណាឯចិត្តទាំង59ដួងនោះសិតទៅជាចិត្តដែលមានសទ្ធាចេតសិកនៅក្នុងនឹងមានចិត្តណាមួយអត់មានសទ្ធាទេមានក្នុងសោភណៈចិត្ត59ដួងនោះមានចិត្តដួងណាដែលអត់មានសទ្ធាចេតសិកទេមានគ្រប់តែគ្រប់ដួងនឹងឯងបាទមានតែគ្រប់ដួងនឹងត្រង់កន្លែងនឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សរសើរក្រៃលែងអំពីសភាវៈគឺសទ្ធានេះពីព្រោះរមែងកើតដិតដាមចប់នៅក្នុងសន្តានរបស់ពុទ្ធបរិស័ទទាំងឡាយសូម្បីតែជាកុសលណាក៏ដោយជាកុសលណាក៏កុសលនោះអាស្រ័យកើតឡើងដោយកម្លាំងនៃសទ្ធានេះឯងតបតន្តិទីណេះតបតន្តិក៏ប៉ុន្តែព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ថ្វីត្បិតតែព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងអំពីសទ្ធាដែលជាសភាវៈកើតហើយក៏រលត់ទៅពិតមែនក
ក៏ប៉ុន្តែការកើតរលត់ការកើតរលត់របស់សភាវៈនោះដែលតាំងដិតដាមជាប់នៅក្នុងសន្តានរបស់ពុទ្ធបរិស័ទទាំងឡាយគឺរមែងជាឧបនិស្សយបច្ច័យបាទគឺជាពូជជាកល្យាណមិត្តជាដៃជារតនៈជាសម្បត្តិរបស់ពុទ្ធបរិស័ទទាំងឡាយដើម្បីញ៉ាំងសធាជាលំដាប់ជាលំដាប់រហូតដល់សធាឋានៈកម្រិតដែលជាអធិគមនៈសធាគឺជាសធាដែលចាក់ធ្លុះបាទគឺជាសធាឃើញច្បាស់នៅអរិយសច្ចធម៌ទាំង4ទៅជាព្រះអរិយបុគ្គលណាទីណាដែលយើងជឿរាល់ថ្ងៃនឹងបាទដែលយើងសន្សំរាល់ថ្ងៃនឹងអាស្រ័យដោយការឲ្យទានអាស្រ័យដោយការសមាទានសិលនឹងជាប្រសាទសទ្ធាក្នុងការសេចក្តីជ្រះថ្លាក្នុងរបស់ដែលសំគួរនឹងជ្រះថ្លាកោក៏ប៉ុន្តែការដែលសន្សំនៅសទ្ធាដោយសេចក្តីជ្រះថ្លារបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់នឹងឯងបើចេះតែសន្សំបន្តិចម្ដងបន្តិចម្ដងទៅគឺប្រកបជាកម្លាំងនៃសទ្ធានៃការព្យាយាមសន្សំរបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់នឹងប្រកបសទ្ធានោះមានកម្រិតឡើងរហូតដល់លំដាប់ដែលជាអកម្មណៈសទ្ធានោះនៅក្នុងលក្ខណាតិចតកៈដែលយើងរៀននៅក្នុងសទ្ធាចេតសិកនឹងឯងដែលយើងថាអកម្មណៈលក្ខណាបាទគឺជាសទ្ធាដែលមុតមមមិនចឹងទេមានការជឿមុតមមជាលក្ខណៈសទ្ធានឹងមិនលម្អលមុំទេណាទីណាអកម្មណៈសទ្ធានឹងមិនលម្អលមុំវាអាស្រ័យកើតឡើងដោយកម្លាំងនៃការជ្រះថ្លាក្នុងការឲ្យទានក្នុងការសមាទានសិលដែលជាឲ្យនឹងក្នុងការជ្រះថ្លានៅវត្ថុដែលជាទីតាំងទាំងឡាយរបស់សទ្ធាដែលប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់សន្សំបន្តិចម្ដងបន្តិចម្ដងដែលឯងរមែងញ៉ាំងជាកម្លាំងរហូតទៅដល់សទ្ធានោះជាអកម្មអកប្បណៈសទ្ធាគឺជាសទ្ធាមុតមមមិនកម្រើកទេនៅក្នុងព្រះពុទ្ធមិនកម្រើកទេនៅក្នុងព្រះធម៌មិនកម្រើកទេនៅក្នុងព្រះសង្ឃសទ្ធាដែលមិនកម្រើកនៅក្នុងព្រះពុទ្ធនៅក្នុងព្រះធម៌នៅក្នុងព្រះសង្ឃគឺសទ្ធារបស់អរិយបុគ្គលដោយសារបានកំចាត់បង់លះបង់នៅអវ័យអវ័យទាំងឡាយដែលប្រកាន់ថាជាតួខ្លួនសូម្បីតែសេចក្តីសង្ស័យងឿងឆ្ងល់សើវើក្លែងក្លោងនៅក្នុងសភាពនៃព្រះពុទ្ធនៃព្រះធម៌នៃព្រះសង្ឃក៏មិនមានរហូតដល់វត្តឯណាដែរដែលជាវត្តមិនប្រពៃវត្តមិនប្រសាក៏មិនបានទៅបបោះអង្អែលប្រកាន់ដោយអំណាចនៃទិដ្ឋិនោះឡើយដាប់តាំងទេទីណានឹងថាអាស្រ័យដោយសារបានអីថាអាស្រ័យដោយការសន្សំចម្រើនបន្តិចម្ដងបន្តិចម្ដងរបស់ព្រះគុណម្ចាស់ក្នុងជីវិតប្រចាំថ្ងៃនោះឯងបានទៅសធានោះឯងមានកម្រិតមានលំដាប់រហូតដល់ក្នុងព្រះពុទ្ធក្នុងព្រះធម៌ក្នុងព្រះសង្ឃមិនកំរើកញាប់ញ័រឡើយសូម្បីតែអស់ជីវិតក៏តាំងនៅក្នុងសទ្ធាដែរណាទីណាពីព្រោះអីពីព្រោះ
បានលះបង់នៅអ្វីអ្វីដែលថាជាទួខ្លួនអស់ហើយសេចក្តីសង្ស័យទៅលើព្រះពុទ្ធព្រះធម៌ព្រះសង្ឃមិនមានអ្វីនឹងទៅស្ទាក់ស្ទើរតតែសោះមែននេះទេណាមានតែឃើញតែប្រដេតប្រទាតែម្យ៉ាងដែលជាផ្លូវមូលជាផ្លូវមួយបាទជាផ្លូវកណ្ដាលដើម្បីដោះអំពីសេចក្តីទុក្ខទៅកាន់បរមសុខដោយបរិតទានោះដូច្នេះមិនបានឃើញនៅវត្តណាដតីក្រៅអំពីអរិយមគ្គនោះទេនោះអរិយបុគ្គលកាលណាលោកមានការជឿមុំមុតមុំយ៉ាងឆ្នោះឯងបានជាលោកបាទបានជាលោកជាបុគ្គលមិនញော့ញោបាទមិនកំរើកមិនតាំងនៅក្នុងសទ្ធាមានការអង្គើអង្គោះនោះឡើយមកអំពីអីមកអំពីបញ្ញារបស់លោកគូផ្សំជាមួយនឹងកម្លាំងរបស់សទ្ធាឃើញនៅសេចក្តីពិតណាដែលជាសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងលោកក៏បានប្រចាក់ឃើញយ៉ាងដូចនោះយល់បានទេទីណានឹងឲ្យយើងរៀនអភិធម្មវាឃើញច្បាស់អញ្ចឹងវាឃើញដែលថាព្រះអង្គលើសម្ដែងអំពីសទ្ធាឃើញសទ្ធាវាកើតរួមជាមួយនឹងចិត្តដែលជាសោភៈណាបាទដូច្នេះការដែលសទ្ធាកើតជាមួយនឹងសោភៈណចិត្តដូចជាមហាកុសលអីជាដើមនោះបាទសទ្ធាទាំងអស់នឹងឯងបាទជាពូជជាពូជជាដៃជាកល្យាណមិត្តជាទ្រព្យជារតនៈដែលសំគួមិនអោយប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់កុំសង្ស័យកុំចាញ់បញ្ឆោតនៃលោកកាមិសៈនេះបាទពីព្រោះអីលោកនេះបញ្ឆោតណាស់លោកនេះនិមិត្តបាទលួងលោមបបោះអង្អែលឲ្យយើងប្រកាន់ប្រះចាកអំពីរតនៈគឺសទ្ធិដាប់តាមទេយើងទៅចាប់យករបស់នៅក្នុងលោកនេះយើងទៅយកក្នុងលោកកធអាស្រ័យដោយការសរសើរអាស្រ័យដោយយោអាស្រ័យដោយការបាទអាស្រ័យដោយការបានលៀបបាទបន្តិចបន្តួចដែលជាអំណោយរបស់លោកនេះបាទដែលគេខាក់ស្ដោះមកដែលព្រះអរិយបុគ្គលលោករង្គាសមហាសែនរង្គាសយើងទៅវង្វេងប្រមូលរបស់នឹងដោយមិនឃើញសទ្ធាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកថាជារតនៈជាកល្យាណមិត្តជាអមតៈពូជយើងអត់បាទយើងអត់រមិលដឹងទេដូច្នេះយើងលះបង់នៅរតនៈដែលជាអរិយទ្រព្យព្រះសម្មាសម្ពុទ្ធប្រទានឲ្យយើងមិនទទួលទេយើងទទួលយកលៀបយើងទទួលយកយោះដែលជាលោកធម៌ទៅវិញដូច្នេះប្រកបជាស្ថិតនៅក្នុងសភាពខុសតែដដែលដដែលនឹងទេណាទីណាដល់តែយើងរៀនសិក្សាទៅយើងយល់យើងជ្រាបយើងឃើញគ្មានអ្វីក្រៅអំពីរតនៈគឺសទ្ធាដែលយើងត្រូវសន្សំឲ្យដិតដាមជាប់នៅក្នុងសន្តានតែប៉ុណ្្នឹងទេដោយអាស្រ័យដោយការឲ្យទានសមាទានសិលឬក៏ចម្រើននៅចិត្តស្ងប់ឬក៏ចម្រើននៅបញ្ញាដើម្បីឲ្យឃើញនៅសភាវៈតាមសេចក្តីពិតនេះគឺជាការកំដំឡើងនៅកម្លាំងនៃសទ្ធានោះឯងណាទីណាបាទរហូតទៅដល់កម្លាំងនៃសទ្ធាដែលយើងជឿជាក់ដោយសេចក្តីជ្រះថ្លាជាលំដាប់ជាលំដាប់រហូតកម្លាំងសទ្ធានោះដល់កម្រិតគឺជាអធិគមនៈសទ្ធាចភ្លុះនៅអរិយសច្ចធម៌នឹងតាមដល់ណាទីណាយល់បានទេទីនេះយល់បានទេបាទឥឡូវ
ព្រះអង្គសម្ដែងអំពីវិសកនីនឹងក៏យើងអាចស្ដាប់បានយើងអាចយល់បានដែលព្រះអង្គលោកបង្ហាញអំពីថាសូមបីតសធានេះចិត្តសឹកដែលកើតរួមជាមួយនៅសធាប្រគុំម្ចាស់មើលមើលតើមានចិត្តសឹកណាដែលជាចិត្តសឹកដែលសំគួរឲ្យយើងរង្គៀសដូចជាសតិអីលមៈលមួងណាទីណាមែនទេទីណាដូចជាហេរេកាខ្មាស់បាបការខ្ពើមបាបអលោភៈអតោសៈតើសភាវៈទាំងអស់ហ្នឹងងាយណាស់ទេណាមែនទេទេកើតនៅក្នុងសន្តានពេលណាធ្វើឲ្យចិត្តស្ងប់ល្អមិនលំអៀងតម្កល់ស្មើនៅក្នុងកុសលមិនចឹងទេដូច្នេះយើងឃើញថាចេតសិកទាំងឡាយដែលប្រកបជាមួយនឹងសទ្ធាបាទសត្វតាជាសោភណៈចេតសិកទាំងអស់មានបញ្ញាមួយដែរមែនទេទេណាបាទនឹងឯងយើងឃើញយល់យ៉ាងដឹងទៅគឺយើងមិនលំអៀងដោយអកតេណាទេនៅក្នុងលោកនេះនេះបាទយល់ទេទីណាយល់ទេអញ្ចឹងបាទអញ្ចឹងបើសិនជាយើងឃើញថាសទ្ធាដែលជាសោភណៈសាធារណៈចេតសិកជាដើមនឹងបាទមានការប្រកបជាមួយនឹងចិត្ត59ដួងដែលជាសោភណៈចិត្តហើយឃើញសោភណៈចិត្តទាំង59ដួងនឹងឯងមានចេតសិកប្រកប38ដួងណាទីណាក្នុងនោះគឺអញ្ញសមាណាចេតសិក13ដួងនិងសោភណៈចេតសិក25ដួងដូច្នេះសទ្ធានឹងឯងមានចេតសិកប្រកប37ដួងពីព្រោះអា38នឹងវាមានអីជួនមានសទ្ធាអញ្ចឹងទេណាអញ្ចឹងត្រូវដកសទ្ធាចេញមែនទេទេណាបាទដើម្បីយកមកធ្វើជាទីតាំងថាតើសទ្ធានឹងឯងមានចេតសិកប្រកបប៉ុន្មានដួងមែនទេទេណាបាទដូចជាខ្ញុំអញ្ចឹងអង្គុយបាទអង្គុយជាមួយនឹងប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ថាមានបាទពុទ្ធិមកថាថាមាន150នាក់ឥឡូវហ្នឹងទេណាបាទជុំគ្នាទាំងអស់បាទទាំងខ្ញុំផងទៅ150នាក់បើគេសួរថាតើលោកគ្រូហ្នឹងលោកគ្រូរស់សភាហ្នឹងមានលោកតាលោកយាយបងប្អូនប្រុសស្រីប្រគុណម្ចាស់នឹងឯងអង្គុយរួមជាមួយនឹងកត់ប៉ុន្មានអ្នកដកខ្ញុំចេញទេអញ្ចឹងបើត្រូវតែដកចេញបានគេរាប់ឃើញណាទីណាកុំឲ្យទៅចូលអញ្ចឹងមានប៉ុន្មានដកមួយចេញមាន149អ្នកដែលនៅអង្គុយរួមជាមួយនឹងកត់តាបានទេទៀតយ៉ាងណាបាទ38ដួងនឹងមានសទ្ធាមួយដែរណាទីណាវាត្រូវយកសទ្ធានឹងឯងដកចេញបាទប៉ុណ្ណឹងសូមអនុមោទនី ណាដកសទ្ធាមួយចេញធ្វើជាទីតាំងដើម្បីនឹងឃើញថាចេតសិកប៉ុន្មានប្រកបអញ្ចឹងអា38ដក1នៅសល់ប្រមាណ37អញ្ចឹងបានចាត់សទ្ធាចេតសិកនឹងឯងមានចេតសិកប្រកប37ដួងវាខ្លួនឯងយល់បានទេទីនេះយល់ទេបាទអញ្ចឹងបាទអញ្ចឹងចុះបន្តចុះបន្តទាញគំនូស1ចុះបន្តទាញគំនូស1សរសេរក្រហមលោកកៃយៈលោកកិយៈកិយៈបាទលោកកិយៈវិរតិ3លោកកិយៈវិរតិ3
បាទបាទឥឡូវខ្ញុំរំលឹកសិនបាទហេតុអីបានជាមានបំណងដើម្បីបាទសរសេរជាលោកិយវិរតិកាលណាមានលោកិយវិរតិហើយវាត្រូវតែមានអីបាទលោកកតរៈវិរតិអញ្ចឹងតាហើយមិនបានចាំមកនិយាយពីរឿងលោកិយវិរតិលោកកតរៈវិរតិចេតសិកដតីមានដែរតាមែនទេទេណាដូចជាវិរិយៈអីអើដូចជាវិរិយៈដូចជាឆន្ទៈដូចជាបៃតិអីហ្នឹងចេតសិកហ្នឹងកើតជាមួយនឹងមហាកុសលជាលោកិយៈក៏ជាលោកតរៈបើចេតសិកឧទាហរណ៍មកថាដូចជាវិរិយៈដូចជាបៃតិដូចជាឆន្ទៈបើកើតជាមួយនឹងមហាកុសលចិត្តជាលោកិយៈឬក៏ជាលោកតរៈលោកិយៈហើយបើកើតជាមួយនឹងលោកតរៈមគ្គបាទជាលោកតរៈឬលោកិយៈលោកតរៈអញ្ចឹងមិនក៏មិនលើកយកមកដែរមកអីក៏លើកតែពីរឿងវិរតិតែ3នឹងអីម្លេះមែនទេទីណាមែនទេបាទនឹងបាទដូចជាសទ្ធាអីជាដើមមែនទេនៅក្នុងសោភណៈសាធារណៈចេតសិកមានសទ្ធាមានសតិមានហេរិមានអតបៈបើកើតជាមួយនឹងមហាកុសលជាលោកិយៈចុះបើកើតជាមួយនឹងលោកតរៈចិត្តជាអីជាលោកតរៈមិនក៏មិនលើកមកមិនក៏មិនថាលោកិយៈសោភណៈសាធារណៈចេតសិកលោកតរៈសោសោភណៈសាធារណៈចេតសិកក៏មិនលើកអញ្ចឹងមកអីក៏លើកតែសទ្ធាតែប៉ុណ្ណឹងនោះមិនអញ្ចឹងទៀតណាមិនអញ្ចឹងបាទមិនអញ្ចឹងក៏មកបានទៅលើកអញ្ចឹងបាទលើកតែវិរតិមកអំពីអីមកអំពីនោះវាតាកតងជាមួយនឹងនិយតចេតសិកនិងអនិយតចេតសិកដល់បានទេទៀតណានោះវាតាកតងកន្លែងហ្នឹងដល់ត្រូវថាត្រូវតែកន្លែងហ្នឹងត្រូវដាក់តែលោកិយវិរតិនឹងតែម្ដងបើមិនដាក់ទេនិយាយពយលមិនបានទេប្រកាសជាច្រឡំហ៎ព្រោះបាទពីព្រោះវិរតិនៅក្នុងលោកិយនិងវិរតិដែលជាលោកតរៈគឺផ្សេងពីគ្នាដោយសារការកើតឡើងណាទីណាដូចចំពោះដែលវិរតិមានសម្មាវាចាមានសម្មាកម្មន្តៈមានសម្មាអាជីវៈបាទសូមបីតតាតាមតាមផ្លូវកាយគឺពោលវាចាដោយប្រពៃតាមផ្លូវកាយនឹងឯងប្រព្រឹត្តការងារដោយប្រពៃត្រឹមត្រូវបាទការចិញ្ចឹមជីវិតក៏ដោយត្រឹមត្រូវណាចេតសិកទាំងអស់នឹងទេណារមែងកើតជាមួយនឹងចិត្តណារមែងកើតជាមួយនឹងចិត្តណាជាមួយនឹងអីកើតរមែងកើតជាមួយនឹងមហាកុសលមែនទេទេណាវិរតិចេតសិកនឹងកើតនៅក្នុងចិត្តដែលជាមហាកុសលកើតជាមួយមហាវិបាកបានទេកើតជាមួយមហាកិរិយាបានទេមិនបានទេកើតជាមួយលោកុត្តរៈបានទេបានឃើញទេអញ្ចឹងវិរតិ3នឹងយើងធ្លាប់រៀនហើយនៅក្នុងសម្បយុគ្គនៃនឹងយើងឃើញថានៅក្នុងសង្កៈនៅសម្បយុគ្គនៃនឹងយើងឃើញថាវិរតិនឹងឯងកើតបាននៅក្នុងចិត្តតែ15 1ដួងនោះទេគឺមហាកុសល8ដួងនិងលោកតរៈ8ដួងឥឡូវលោកនិយាយអំពីលោកិយវិរតិអញ្ចឹងត្រូវកើតតែនៅក្នុងចិត្តណាកើតតែនៅក្នុងមហាកុសល8ដួងក៏ប៉ុន្តែនៅក្នុងអនិយតចេតសិកដែលជានានាកតេចេអនិយតចេតសិកគឺចេតសិកវិរតិនេះកាលណាកើតឡើងហើយ
មិនបានកើតព្រមគ្នាទាំងអស់ទេណាមែនទេទីណាបាទយើងរៀនហើយមិនបានកើតព្រមគ្នាទាំងអស់ទេបាទជួនកាលបើសិនជាកើតនោះកើតបើសិនជាសម្មាវាចាសម្មាវាចាទៅអត់សម្មាកម្មន្តៈអត់សម្មាអាជីវៈដល់តាមទេទីណាបាទបើសិនជាវាកើតសម្មាកម្មន្តៈក៏វាមិនមានសម្មាវាចាឬក៏សម្មាអាជីវៈទេបើសិនជាកើតសម្មាអាជីវៈអត់សម្មាវាចាអត់សម្មាកម្មន្តៈនេះចំពោះដែលវិរតិកើតនៅក្នុងមហាកុសលចិត្តក្នុងជីវិតប្រចាំថ្ងៃនេះឯងដាប់តាមទេទីណាដាប់តាមទេត្រង់កន្លែងនេះដែលជាអនិយតចេតសិកក៏ប៉ុន្តែបើសិនជាវិរតិនឹងឯងកើតនៅក្នុងលោកុត្តរៈចិត្តដាប់តាមទេទីណាបើសិនជាវិរតិនឹងឯងត្រូវកើតនៅក្នុងលោកុត្តរៈចិត្តត្រូវតែវិរតិទាំង3នឹងកើតឡើងព្រមជាមួយគ្នាទាំងអស់ដាប់បានទេបាទដាប់បានទេបាទជានិយតឯកចេតសិកបាទគឺចេតសិកនឹងឯងត្រូវតែកើតព្រមគ្នាអត់ណាមួយគឺមិនបាទតែនឹងត្រង់កន្លែងនឹងឯងចេតសិកដតីមែនមានលោកុត្តរៈមានលោកិយៈក៏ប៉ុន្តែវាគ្មានតកតងអីនឹងនិយតៈនិងអនិយតៈចេតសិកក៏ប៉ុន្តែវិរតិនេះមិនបានទេបាទមានទាំងលោកិយៈមានទាំងលោកុត្តរៈក៏ប៉ុន្តែត្រូវតែផ្សេងពីគ្នាពីព្រោះចេតសិកទាំង3នេះបាទបើក្នុងជាលោកិយៈទេត្រូវកើតម្ដងមួយម្ដងមួយបាទណាទីណាបើសិនជាលោកុត្តរៈកើតព្រមគ្នាទាំង3អត់ណាមួយគឺមិនបានទេដល់តាមទេទីណាអញ្ចឹងបានជានៅក្នុងកន្លែងនេះគឺត្រូវបញ្ជាក់ពីរឿងថាលោកិយៈវិរតិឬក៏លោកុត្តរៈវិរតិដល់តាមទេអញ្ចឹងបាទអញ្ចឹងចុះបន្តអស់មានចុះបន្តទេសរសេរហើយហ៎ទៀងកំនោះមួយលោកិយៈវិរតិ3ហើយហ៎ដកឃ្លាសរសេរខៀវមួយដួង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 មានចេតសិកប្រកប33ដួងមានចេតសិកប្រកប33ដួងបាទដកឃ្លាបន្តិចគឺដកឃ្លាបន្តិចសោភណៈសាធារណៈសោភណៈសាធារណៈចេតសិក19ដកឃ្លាបន្តិចនឹងស្រអេនឹងបញ្ញា1 និងបញ្ញា1បើកវងក្រចកវិរតិ3ព្រោះវិរតិ3និងអបបមញ្ញា2ព្រោះវិរតិ3និងអបបមញ្ញា2តឃ្លាបន្តិចទៅរួម5ដួងនេះរួម5ដួងនេះតឃ្លាបន្តិចបាទរួម5ដួងនេះតឃ្លាបន្តិច
កើតព្រមគ្នាមិនបានកើតព្រមគ្នាមិនបានបិទវងក្រចកវិញដាក់តន្តិទីណាតន្តិបាទខ្ញុំមើលសារដើមលោកកិយៈវិរតិ3មួយដួងមួយដួងមានចេតសិកប្រកប33ដួងគឺអញ្ញសមាណាចេតសិក13សោភណសាធារណៈចេតសិក19និងបញ្ញា1ព្រោះវិរតិ3និងអបបមញ្ញា2រួម5ដួងនេះកើតព្រមគ្នាមិនបានដាប់តំទេត្រូវទេទីណាបាទឥឡូវខ្ញុំពន្យល់យើងថ្លែងតែធ្លាប់គិតមកយើងតែងតែគិតថាដើម្បីនឹងដោះស្រាយនៅមិសកៈនៃរបស់ចេតសិកណាមួយយើងរមែងតែដោះស្រាយតាមសម្បយោគនៃនិងសង្កហៈនៃតាប់តាមទេទីណាតាប់តាមទេនឹងយើងតែមកគិតអញ្ចឹងបាទក៏ប៉ុន្តែនៅពេលនេះក៏នៅតែអញ្ចឹងដែរបាទនៅតែគិតតាមសម្បយោគនៃនិងសង្កហៈនៃតដដែលដដែលក៏ប៉ុន្តែវាមានបាទវាមានលក្ខណៈពិសេសដតីទៀតដែលយើងត្រូវគិតឲ្យល្អិតល្អន់លើពីនឹងទៀតតាមទេទីណាតាមទេក្នុងករណីណាមួយដូចជាវិរតិដែលជាលោកិយៈនេះបាទដែលលោកិយៈនេះវិរតិហ្នឹងរមែងកើតនៅក្នុងណាទីណារមែងកើតនៅក្នុងណាបាទនៅក្នុងមហាកុសលចិត្ត5 3ដួងដល់តាន់ទីណាបាទបាទហាក់ក៏ប៉ុន្តែយើងគិតមើលថាមហាកុសលចិត្ត8ដួងមានអបមញ្ញាកើតបានទេមានទេមានឃើញទេបាទនៅក្នុងមហាកុសលចិត្តយើងឃើញថាអបមញ្ញា2ដួងកើតនៅក្នុងចិត្ត253ដួងនៅក្នុងនោះមហាកុសល8ដួងដែរមិនទេមហាវិមហាកិរិយា53ដួងនិងរូបាវចរៈ12ដួងអញ្ចឹងយើងឃើញថាមហាកុសលចិត្តមានចេតសិកវិរតិក៏អាចប្រកបបានអបមញ្ញាក៏អាចប្រកបបានឥឡូវដល់តលោឃើញថាវិរតិនេះអញបាទបាទដើម្បីនឹងរួថាមិសកៈនៃរបស់វិរតិដូចថាសម្មាវាចាដួងណាមួយអញ្ចឹងទៅបាទដូច្នេះយើងមិនត្រូវគិតថាយើងត្រូវគិតថាតើសម្មាវាចានឹងឯងកើតនៅក្នុងចិត្តណាយើងធម្មតាយើងមិនគិតអញ្ចឹងហ៎ដោយសម្បយោគៈនៃសម្មាវាចាកើតនៅក្នុងចិត្តណាមហាកុសលប៉ុន្មានដួង8ដួងមហាកុសល8ដួងមានចេតសិកប្រកបប៉ុន្មានដួង38មែនទេទីណា38បើអញ្ចឹងយើងត្រឡប់ពីមុនមកដែលយើងដោះស្រាយបើឃើញថាមហាកុសលចិត្ត8ដួងមានចេតសិកប្រកប38ដួងអញ្ចឹងត្រូវតែអនុម័តថាសម្មាវាចាទាំងឯងមានចេតសិកប្រកប37ដួងវាសម្មាវាចាអីថាអញ្ចឹងខុសណោះព្រោះតាមពិតមានតែ33មែនទេទីណានេះតាមសេចក្តីពិតមានតែ33ក៏ប៉ុន្តែតាមដំណើរនៃការដោះស្រាយយើងពីមុនវាឃើញរហូតដល់35
ពីបាទពីព្រោះអីពីព្រោះបាទពីព្រោះវសម្មាវាចាហ្នឹងអីវាត្រូវកើតនៅក្នុងមហាកុសល8ដួងមហាកុសល8ដួងមានចេតសិកប្រកប35 3នឹងត្រាំត្រូវទៅណាទីណាបាទអញ្ចឹងឃើញខុសតែវាតោះត្រង់កន្លែងណាឃើញទេវាត្រូវតោះមកពីវាមានការតោះហ្នឹងឯងបានជាលទ្ធផលវាមិនត្រូវនឹងព្រះសម្មាសម្ពុទ្ធលោកសំសំដែងមែនទេព្រះអង្គលោកសំដែងថាសម្មាវាចាមានចេតសិកប្រកបតែ33ទេបាទមិនមែនជា37ទេនេះឯងគិតទៅដូចជាយើងឃើញថាសភាពទាំងអស់នេះជាសភាវៈដែលមានទំនោះបាទមានទំនោះរវាងសភាវៈនិងសភាវៈហើយបានជាមិនត្រូវលទ្ធផលដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងមកហើយនៅដូចនេះប្រគល់ម្ចាស់ស្រាវជ្រាវអរោរឿងតោះនឹងឯងហេតុអីបានជាមានតែ33ទាំងអស់ត្រូវមាន38មិនចឹងទេណាបើមានតែ33ទៅដកអីទៅដកអីទៅដកវិរតិ3និងអបតមញ្ញា2បាទទៅដកអញ្ចឹងប្រគល់ម្ចាស់ត្រូវឆ្លិចឆ្លៀរឿងដកហ្នឹងហេតុអីបានដកវិរតិ3បាទហេតុអីបានជាត្រូវដកវិរតិ3បាទពីព្រោះអីពីព្រោះវិរតិ3នេះជាលោកយៈមិនដែលកើតព្រមជាមួយគ្នាទាំង3ដួងទេមិនអញ្ចឹងហ៎បើសិនជាបើសិនជាពោលអំពីសម្មាវាចាមានសម្មាកម្មន្តៈទេត្រូវដកចេញមានសម្មាអាជីវៈទេត្រូវដកចេញក៏ប៉ុន្តែដកសម្មាវាចាដែរទេដកចេញពីព្រោះវាបាទទៅដកខ្លួនវាចេញមួយដែរអញ្ចឹងត្រូវតែដកវិរតិទាំង3ចេញដកតាមទេហ៎បាទបើដកវិរតិ3យល់ស្របហើយវាត្រូវតែដកអញ្ចឹងហើយពីព្រោះវិរតិនឹងជាលោកេយៈក៏ប៉ុន្តែមិនក៏ដកអបមញ្ញាដែរនោះនេះរឿងនឹងប្រគល់ម្ចាស់ទៅឆ្លេចនឹងហេតុអីបើទៅជាដកអបមញ្ញាដែរព្រោះអបមញ្ញាអាចកើតជាមួយនឹងមហាកុសលចិត្តដែរតើដកតែនេះនេះណានេះវាត្រង់កន្លែងនឹងចង់ប្រគេនប្រគល់ម្ចាស់ឲ្យច្បាស់កន្លែងនឹងដល់តែថ្ងៃក្រោយទៅមើលទៅលឹកនឹកឃើញបាទស្ដាប់តាមទេអញ្ចឹងក្នុងការដែលសម្មាវាចាជាដើមនឹងឯងដែលមានចេតសិកប្រកប33ដួងនោះវាត្រូវដកវិរតិ3និងអបមញ្ញា2ក៏ប៉ុន្តែការដកនៅវិរតិ3នោះបាទជាការត្រឹមត្រូវហើយណាទីណាក៏ប៉ុន្តែខ្ញុំអត់យល់ត្រង់ដែលដកអបមញ្ញា2ពីព្រោះឃើញថាអបមញ្ញា2ជាចេតសិកប្រកបជាមួយមហាកុសលចិត្តដែលទេតាមិនក៏ដកអញ្ចឹងអញ្ចឹងទេទីណាមើលឆ្លើយមើលនឹកឃើញទេមកពីអីមកអំពីអឌិយតៈដែរវាមិនទៀងអីដែរបាទវាមិនទៀងអីដែរមិនទៀងអីដែរឥឡូវនិយាយពីរឿងវិរតិសម្មាវាចាហេតុអីក៏ទៅនិយាយមិនទៀងនឹងអបមញ្ញាណោះព្រោះអបមញ្ញាវាកើតជាមួយនឹងមហាកុសលចិត្តមហេតុអីបាទវាមិនទៀងអីដែរបាទត្រូវណាពីព្រោះនៅក្នុងអនិច្ចតចេតសិកលោកចំណែកបាទអញ្ចឹងបានថាមេរៀនព្រះបរិយត្តិធម៌មកគាថាមកគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលើកមកដែលព្រះអនុរុទ្ធធាចាលោកកំណត់តែងតាំងជារចនាជាមេរៀនមកគឺកន្លែងណាដែលព្រះអង្គលើកសម្ដែងមិនមែនតួទេតួទេទេដើម្បីបញ្ជាក់អំពីសភាវៈទាំងអស់នោះដោយលក្ខណៈត្រឹមត្រូវអនិច្ចតចេតសិកទាំងអស់មានប្រមាណដួងដែរទីណាមាន10
11ដួងក៏ប៉ុន្តែក្នុង11ដួងនោះឯងលោកបែងចែកមិនអញ្ចឹងទេណាបាទបែងចែកជានានាកតិចេចេតសិកជាកតិចេចេតសិកនិងសហកតិចេចេតសិកមិនចែកចែកអីមិនដឹងនិយាយចែកនាំទៅច្រើនបាក់អំពុលទៅឯងគិតមែនទេដើម្បីយកមកបញ្ជាក់នៅសភាវៈបាទនៃបរមត្តធម៌ក្រោយក្រោយដែលព្រះអង្គលោកសម្ដែងឲ្យឃើញច្បាស់លាស់កុំឲ្យសត្វលោកទាំងឡាយសង្ស័យដោយប្រការណាមួយឡើយដល់តាំងទេនោះនៅក្នុងអនិច្ចតចេតសិក11ដួងនោះព្រះអង្គលោកទ្រង់សម្ដែងអំពីនានាកតិចេចេតសិកនឹងឯងមានប៉ុន្មានដួងមាន8ដួងនៅក្នុងនឹងគឺអីនៅក្នុងនឹង8ដួងគឺស្អីខ្លះអ៊ីសអ៊ីសាម៉ាច់ឆរិយៈកប3ដួងឯនេះណាវិរតិ3អបមញ្ញា2 8ដួងដល់តាន់ទេនេះនៃនៅក្នុងនានាកតិចេអនិយតចេតសិកហ្នឹងបានដេញថាជួនកាលកើតជួនកាលមិនកើតដល់តាន់ទេទីណាគ្រាខ្លះក៏អាចកើតទៅគ្រាខ្លះក៏អាចមិនកើតទៅលោតកើតគឺទាំង8ដួងនឹងមិនដែលរួមជាមួយគ្នាទេមិននិយាយទៅពីរឿងកុកកច្ចៈអ៊ីសាមច្ឆរិយៈ3នឹងមិនរួមចូលគ្នាទេមិននិយាយទៅវិរតិ3មិនចូលរួមគ្នាទេមិននិយាយអបមញ្ញាមិនចូលរួមគ្នាទេគឺទាំង8ដួងនឹងឯងវាមិនអាចរួមចូលគ្នាបានណាទីណាចេតសិក8ដួងនឹងណាបានមិនដែលចូលរួមជាមួយគ្នាមិនបានទេដាក់បានទេបាទបើអញ្ចឹងសូមបីតែសង្កហនៃលោកពលឃើញថាក្នុងមហាកុសលចិត្តមានអបមញ្ញា2ដួងដែរទេតាបាទក៏ប៉ុន្តែនេះនៅក្នុងអនិច្ចតចេតសិកថាមិនបានទេទោះជាអបមញ្ញាចូលរួមជាមួយនៅមហាកុសលចិត្តបានមែនក៏ប៉ុន្តែមហាកុសលចិត្តនឹងគេមានសមាវាចាដាក់ចូលគ្នាមិនបានទេផ្ទុះឥឡូវហើយបាទអត់បានទេមិនស៊ីចូលគ្នាទេដោយគាថានៃអនិយតចេតសិកដល់តាន់ទេទីណាដល់តាន់ទេបច្ចៈនឹងយល់បានទេទីនេះយល់បានទេអញ្ចឹងយើងអនុម័តទៅឃើញថាបាទចំពោះសមាវាចាបាទឬក៏វិរតិចេតសិកដែលជាលោកយៈ3ដួងណាមួយដែលមានចេតសិកប្រកប33ដួងនោះវិវិរតិ3ដួងនិងអបមញ្ញា2ដួងដោយប្រការយ៉ាងនេះគឺដែលត្រង់ថាវានៅវិរតិ3នោះឯងពីព្រោះបាទសម្មាវាចាសម្មាកម្មន្តសម្មាអាជីវៈនឹងឯងមិនកើតរួមជាមួយគ្នាមិនបានទេដាប់តាន់ទេបាទបានទេអោចំពោះនឹងដែលដកនៅអបមញ្ញា2ទៀតនោះពីព្រោះអបមញ្ញា2នេះនៅក្នុងនានាកតិចេអនិយតចេតសិកព្រះអង្គមិនបានពោលថាមិនអាចចូលរួមជាមួយគ្នាមិនបានទេដល់តាន់ទេទេណាអញ្ចឹងបើមិនបានអញ្ចឹងដកអីទៀតថាត្រូវដកអបមញ្ញា2នឹងចេញដល់តាន់ទេអញ្ចឹងបាទដាច់ខាតដូច្នេះ38បាទ38ដកវិរតិ3នេះទេហើយនឹងអបមញ្ញា2នៅសល់ប៉ុណ្ណា33អញ្ចឹងអនុម័តទៅថាលោកយៈវិរតិ3ដួងណាមួយមានចេតសិកប្រកបត
តែ33ដួងទេវាវិរតិទាំង3នឹងអបបមញ្ញា2តាំទេទីណាតាំទេយូយូប្រយ័ត្នតែយូយូភ្លេចគេសួរណាទីណាគេយកគេបានមេរៀនទៅគេមើលទៅគេសួរយើងតែមិនចេះប្រាប់គេណាទីណាចំណាំចាំតែក្រោយនឹងបាទមិនបានជាអបមញ្ញាកើតនៅក្នុងមហាកុសលតែចិត្តដែរមិនចាំដកអញ្ចឹងជាងត្រូវយកកន្លែងដែលជានិយតចេតសិកមកបាញ់ជាណាទីណាអញ្ចឹងស្ដាប់បានទេទីណាស្ដាប់បានទេបាទអញ្ចឹងបានចុះបន្តតទៅទៀតបាទទីងគំនុះ1សសេក្រហមលោកកតរៈវិរតិ3លោកកតរៈវិរតិ3ដកឃ្លាសសេ Q វិញនិមួយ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 មានចេតសិកប្រកប35មានចេតសិកប្រកប35បាទដកឃ្លាបន្តិចគឺអញ្ញសមាណាចេតសិក13អញ្ញសមាណាចេតសិក13ដកឃ្លាបន្តិចទៅបាទសោភណៈសាធារណៈចេតសិក19សោភណៈសាធារណៈចេតសិក19ដកឃ្លាបន្តិចទៅបាទវិរតិ2វិរតិ2បើវងក្រចកវាខ្លួនឯងវាខ្លួនឯងបិទវងក្រចកវិញដកឃ្លាបន្តិចទៅនឹងបញ្ញា1នឹងបញ្ញា1បាទដកឃ្លាបន្តិចបើវងក្រចកព្រោះលោកតរៈវិរតិព្រោះលោកតរៈវិរតិដកឃ្លាបន្តិចជាអង្គមេពីអង្គមេដកឃ្លាបន្តិចជានិយតៈជានិយតៈឯកតោចេតសិកជានិយតៈឯកតោចេតសិកបិទវងក្រចកបាទចាំមើលសារដើមវិញលោកកតរៈវិរតិ3និមួយនិមួយមានចេតសិកប្រកប35គឺអញ្ញសមាណាចេតសិក13សាធារណៈអោះសោភណៈសាធារណៈចេតសិក19វិរតិ2វាខ្លួនឯងនឹងបញ្ញា1ព្រោះលោកតរៈវិរតិ
ជាអង្គមគ្គជានិយតៈឯកតោចេតសិកត្រូវទេទីណាបាទខ្ញុំពន្យល់ឥឡូវបាទឥឡូវយើងឃើញអំពីលោកយៈវិរតិហ่ะឥឡូវមកដល់លោកកតរៈវិរតិវិញម្ដងកាលនិយាយពីរឿងលោកកតរៈវិរតិហើយដូច្នេះចេតសិកទាំង3នោះត្រូវកើតរួមជាមួយនឹងលោកកតរៈចិត្តតបតាមទេទាំងមគ្គទាំងផលណាទីណាបាទក៏ប៉ុន្តែយើងឃើញបាទយើងឃើញអ่ะយើងឃើញថាវិរតិនេះឯងរមែងកើតជាមួយនឹងលោកកតរៈចិត្ត5-3ដួងឯនៅក្នុងសង្កហៈនេះលោកកតរៈចិត្តនឹងឯងបាទលោកកតរៈចិត្តនឹងឯងមានចេតសិកប្រកបប៉ុន្មានដួង35-1ដួងនៅដែលយើងរៀនអំពីសង្កហៈនៃទេណាអោនៅក្នុងបាទនៅក្នុងលោកកតរៈនៃបាទនៅក្នុងលោកកតរៈចិត្តនឹងឯងដែលយើងចែកចេញជានៃនឹងលោកកតរៈនៃនឹងឯងគឺចេតសិកនៅក្នុងបាទនៅក្នុងបឋមឈានណាទេណាមាន35-1ដួងយើងចាំគោលគោលអញ្ចឹងបាទនៅក្នុងសង្កហៈនេះយើងចាំនៅក្នុងលោកកតរៈមានចេតសិក36នៅក្នុងមហាកតៈចេតសិកប្រកបមាន35យើងវាដឹងឲ្យដឹងគោលគោលអញ្ចឹងទេណានៅក្នុងមហាកុសលមាន38នៅក្នុងមហាកិរិយាមាន35នៅក្នុងមហាវិបាកមាន33នៅក្នុងចិត្តដែលជាហសិតុបាទមាន12អបដឹងកោកោអង្គោចឹងទៅបាទដូច្នេះយើងអាចបាទរលឹកតន់ណាទីណាឥឡូវនិយាយអំពីលោកកតរៈចិត្តដល់លោកកតរៈចិត្តយើងដឹងថានៅក្នុងសង្កហៈនេះលោកបញ្ជាក់ថាលោកកតរៈចិត្តនេះឯងមានចេតសិកប្រកប35-1ដួងវាអីវាអបមញ្ញា2មិនមានទេមែនទេព្រោះអីពីព្រោះលោកកតរៈចិត្តបាទគឺជាចិត្តដែលមានអារម្មណ៍តែមួយតែមួយយ៉ាងទេគឺព្រះនិព្វានអបមញ្ញាចេតសិកមានព្រះនិព្វានទេអត់ទេបាទអត់មានទេដូច្នេះបានជាមិនមានរួមជាមួយនឹងលោកកតរៈចិត្តនោះឯងបាទបានអញ្ចឹងជាចេតសិកដែលរួមជាមួយនឹងលោកកតរៈចិត្តគឺមានតាមមានតែ35-1ដួងទេតាមទេទីណាក៏ប៉ុន្តែ36ដួងនឹងឯងបាទ36ដួងនឹងមានវិរតិ3នៅក្នុងនឹងទេមានសម្មាវាចាទេមានសម្មាកម្មន្តទេមានសម្មាអាជីវៈទេអញ្ចឹងបើខ្ញុំសួរថាអញ្ចឹងយើងឃើញថា38នឹងឯងអត់36នឹងឯងបាទមានសម្មាវាចាមានសម្មាកម្មន្តមានសម្មាអាជីវៈអញ្ចឹងសម្មាវាចាមានចេតសិកប្រកបប៉ុន្មានដួងដែរ35អញ្ចឹងមិនវាទេហ៎មិនដកសម្មាកម្មន្តមិនដកសម្មាអាជីវៈទេហ៎មិនដកទេហ៎អត់ដកទេថាមកពីអីថាមកអំពីវិរតិនឹងជាលោកកតតរៈដែលជាបាទមិនមែនជាអនិយតៈទេគឺជានិយតៈនិយតៈជានិយតៈឯកតោចេតសិកនៅទៅទៀតហ៎ដល់បានទេទៀតណាគឺជាចេតសិកដែលទៀងត្រូវតែកើតរួមនៅក្នុងលោកកតរៈចិត្តដកមិនបានទេដាប់តានទេបើសិនជាអត់មានណាមួយជាលោកកតរៈចិត្តបានទេ
បានទេបាទអត់បានទេអញ្ចឹងបើដកវាដកបានត្រឹមតែមកខ្លួនឯងទៅប៉ុណ្ណឹងក្នុង38បាទបើដកបើចង់និយាយពីរឿងសម្មាវាចាដកបានទៅសម្មាវាចាបាទ36ដកសម្មាវាចាមួយចេញនៅសល់ប៉ុន្មាន35នៅក្នុងនោះមានសម្មាកម្មន្តៈមានសម្មាអាជីវៈ10តន្តទេចឹងណាចឹងបានជាលោកអនុម័តទៅឃើញថាបាទវិរតិទាំង3នេះឯងណាមួយណាទីណារមែងមានចេតសិកប្រកបទាំងអស់35ដួងតាមទេទីណាតាមទេអាចយកទៅគិតខ្លួនឯងវិញឃើញទេឃើញបាទអញ្ចឹងសូមអនុមោទនាណាទីណាលោកឥឡូវយើងរៀនអំពីចេតសិកបរមាចិត្តចប់ស្រេចបាច់អស់ហើយនៅតែបន្តិចទៀតទេបាទនេះក៏ជាមេរៀនបាទជាចុងក្រោយនៃចេតសិកបរមត្ថដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបង្ហាញអំពីសម្បយោគនៃនិងសង្គហនៃដើម្បីបញ្ចូលរួមគ្នាបង្ហាញអំពីនិស្សកនៃបាទទាំងអស់នេះគឺព្រះសម្មាសម្ពុទ្ធបង្ហាញនៅសេចក្តីពិតបន្ថែមហើយបន្ថែមទៀតដើម្បីញ៉ាំងស្មារតីរបស់ព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ដែលជាអ្នកមានឧបនិស្ស័យយល់នៅក្នុងអវាទរបស់ព្រះសម្មាសម្ពុទ្ធនិងជាបច្ច័យរហូតដល់ឃើញនៅសភាពពិតនោះឯងក្នុងជីវិតប្រចាំថ្ងៃបាទហើយព្រះសម្មាហើយព្រះគុណម្ចាស់លោកតាលោកយាយប៉ុណ្ណឹងសូមអនុមោទនា